តែទំលឺវិធីកជាប់ចកេះញ៉ៃញ៉ៃដល់មេក្រូលើឆាយជាប់ចកេះឆ្ងល់បានដល់ខ្ញុំបាននេះក៏ជាម្ចាស់គម្រោងដីឋានប្រច័នទៀតរងថ្ងៃហ្នឹងគ្រប់ក្រងឋានរੂកហើយថាតំណែងហ្នឹងគឺថាយមរាជគាត់ថាប្រជុំហើយស្ងាត់ស្ងាត់ដោយសារពេលរដូវប្រជុំទៅយមបាលក្បាលគោក្បាលសេះគេជាប់ធ្វើការបំពេញការងារច្រឡាត់ប្រែតឡើងចុះអញ្ចឹងណាដល់ពេលប្រជុំហើយគេសម្រាកដល់ពេលឯងមិនដឹងទៅសុំច្បាប់ដំណាគេបាននៅធ្វើការម្នាក់ឯងលវលប្រែតហ្នឹងពិបាកមែនឡើងចុះម្ដងនិយាយពីអញ្ញេអញ្ញៃស្ទះផ្លូវនិយាយទៅអត់ចេះគោរពច្បាប់ហ្មងថាជុំកៅនៅរស់អត់ចេះគោរពច្បាប់គ្រោះថ្នាក់បាត់បង់ជីវិតស្លាប់ទៅជាប្រែតនៅតែអត់ចេះគោរពច្បាប់នៅតែមិនចេះអធិស្ឋានឲ្យគ្នាចំណេញទៅមុខបាន1ម៉ែត្រ2ម៉ែត្របជ្រៀតទៅឲ្យស្ទះទាំងអស់គ្នានោះអត់មានបញ្ហាពិបាកបើយើងចេះអធិស្ឋានឲ្យគ្នាបើកបោចេះគោរពច្បាប់ចរាចរណ៍ប្រុងប្រយ័ត្នហើយជាពិសេសស្រវឹងអីកុំបើកបោគ្រោះថ្នាក់ណាគ្រោះថ្នាក់ទាំងខ្លួនឯងហើយគ្រោះថ្នាក់ទាំងអ្នកដទៃដែលបើកបោតាមដងផ្លូវមួយយើងទៀតគាត់យើងពិចារណាថាយើងស្រឡាញ់ជីវិតរបស់យើងយើងបានសុខហើយតែប៉ុណ្្នឹងទេហើយតាមិនបានសុខគ្រោះថ្នាក់ស្លាប់នេះមកជួបអានេះហើយហើយទោះជាស្ដែងចាំមើលភ្ជុំហើយចាំមើលចង់ដឹងពីសុខទុក្ខរបស់ប្រែដែលគាត់ទៅទទួលលុយកាក់នំចំណីទៀនអីណាអីអង្គុយណាទីអូណែនិយាយទៅម្នាក់ឯងនិយាយទៅប៊ូហ្វេមានត្រូវណាបានទេអីមិនទូចណាយំរាជនេះអីនេះមកឈើច្រត់ម្នាក់ឥឡូវហើយញុំនឹងវិញនេះឯងលុចចែកពីក្រោយខ្នងសិតម៉ួយខ្ញុំដែរយូរ10 20ឆ្នាំទៅមកខ្ញុំមុនគេបែកនេះផឹកឆ្លើមសតប៉ុនមីដៃអើឡើយពួកប្រែតអីមកអើយផាត់ណាចឹងហើយតាមកម្មតាមពៀតាមអំពើអ្វីដែលយើងបានសាងអើយស្អុះរកបែកុយហៅនោះយាយាកុយតាណោសូមគ្រប់លោកម្ចាស់ណាអត់អីទេអ៊ំបាច់មកអោរំទោនមួយខ្ញុំមកខ្ញុំក្មេងទេខ្ញុំជម្រាបសួរមេណាបាទអង្គុយឲ្យមានលំដាប់លំដោយតាមជួរតាមបទាត់ហើយគេនឹងសោមជ្រូកក៏ស្អីនោះមានមកនោះហាអត់ទេខ្ជិលដល់យាយៗតែមកមានអីប្លែកហ្នឹងតាំងពីថ្ងៃងាប់ដបងអូយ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 គោរពលោកជំរាបលោកជំរាបអូយអូយបើវល់មិញឥឡូវវល់មកទៅអង្គុយនោះអង្គុយក្រោយបេណាបេណាបេណាចង់ជម្រាបបងប្អូនថាពេលដែលគាត់នៅមានជីវិតរស់នៅឋានកណ្ដាលគាត់ចង់ថាសតិគាត់មិនទៅល្អស្លាប់ទៅជាប្រែតក៏នៅតែទទួលកម្មផលនឹងដដែលគេហើយជាស្ដែងទៅកម្មផលរបស់គាត់បានទទួលកាត់ជាប្រែតនេះដោយសារអីដោយសារការចិញ្ចឹមកូនចិញ្ចៅនឹងហើយអាចចង់ខ្លាចអីគេគេបាក់ចិត្តចង់ងប់ឯងមកសុបាយថើតែនោះតិចមើលអឺជឿច្រត់នឹងលើហើយសូមជំរាបសួរលោកយមមិនឈប់យមមិនឈប់មិនយមអីយមមករៀងយមរៀងពីរៀងមករៀងខ្ញុំថែមកណាឃើញតែគាត់ពិបាកប៉ុន្តែជីវិតគាត់ពោពេញឲ្យភាពរីករាយបាទអត់ចេះកើតទុកអីទេប៉ែនេះហើយបើប៉ែនោះកើតទុកមិនឈប់នោះកើតទុកតាំងពីនៅរស់គ្រួសារតែគេធ្វើបាបកើតជាប្រែមកតែមានលរក់កត់ឡើយយំរៀងនេះរក់ណាទៀតណានឹងអាណាកត់អាណាទេវ៉ាម៉េះឥឡូវខ្ញុំចង់សួរ
សួរទៅសួរអ៊ំស្រីនោះមុនអ៊ំម៉ាមិនដែរមករដូវភ្ជុំបិណ្ឌនេះឡើងទៅឋានកណ្ដាលទទួលមគ្គផលពីកូនចៅបានបោកបោហូបចុកគ្រប់គ្រាន់គេដឹងគុណពុកម្ដាយទេគ្មានអីលិតទេអីម៉េចបានគ្មានអីលិតបាកូននោះវាដែលឆានវារវល់តែស្អីញីវារវល់តែអួតវាមិនគិតម៉ែគ្មានដៃឲ្យស៊ីទេបើលោកខ្ញុំរៀងចង់ឃើញវាអត់ចាំបានអើយឪពុកម្ដាយតស៊ូគ្រប់ឧបសគ្គដើម្បីកូនអីកុំជុំជេអាជុំបានអេអេអានោះអេអាយអាយយំអាយយំនឹកប្រពន្ធឯងមែនអ្ហ៎អត់ឡះចាយយំនឹងប្រពន្ធក៏ចង់បានប្រពន្ធមួយទៀតអ្ហ៎ប្រពន្ធងាប់បាត់ហើយគេយំអគេបានប្រពន្ធមួយទៀតសោះអ៊ំអើយអ៊ំចាអីចឹងអីណាកូនអ៊ំចង់ឃើញមុខវាថាមុខកូនដេរឆានអត់គិតពីគុណពុកម្ដាយវាមុខអ្ហ្មេចកូនអ៊ំឯងមុខមិនអស់វាខាណោទៅចេញមកដល់ទៀតអត់មានគិតពុកម្ដាយឯងឡៃតែដើរសបាយស្រីញីអួតអាហ្មេចឆោដែរកូនដូច្នេះនៅពេលដែលយើងបានញ៉ាំ Bisler យើងនឹងមានប្រព័ន្ធការពារកោសិការាងកាយរបស់យើងឲ្យរឹងមាំដែលអាចធន់នឹងជំងឺផ្សេងៗបានដូចនោះដែរ Steam Cell ដែលមាននៅក្នុង Bisler អាចជួយជួសជុលកោសិការាងកាយរបស់យើងទាំងក្នុងនិងក្រៅបានធ្វើឲ្យរូបរាងកាយរបស់យើងមានភាពល្អប្រសើរមាំមួនឡើងវិញមើលលោកជំរាញវាចឹងវាចកាស់បានបងសោឡានឹងចៃលុយធនាគារទិញទាំងអស់នោះវាអួតស្រីតែវាចពាក់គ្នាគារទាំងអស់ហ្នឹងសង្សារខ្ញុំស្អាតទេបងប្អូនអូនសំឡាញ់មកបែរដូចខ្វាក់ចាបងប៊ីស៊ីសិនបងមានមោទនភាពណាស់ដែលបានអូនជាសង្សារហើយចុះអញឲ្យអាគិតទេអានេះអូនក៏មានមោទនភាពដែរដែលបានបងជាសង្សារអ្វីអ្វីក៏ដោយបងធ្វើសម្រាប់តែពើគាត់ចេះលេបរួចអីចូលដៃមកអូនចិញ្ចៀននោះកាយលោកប្រហែលប្រហែលមើលទៅបងជាហ្នឹងអាស្លេចហើយក៏អញរួចពេចពេចអូយប្រហែលការ៉ាតទៅលោកធំណាស់លោកយកពីប្រទេសស្វីសអូដាក់ដៃមកដាក់ដៃមកចាចាអូយស្អាតម្លេះបងមើលនេះឡើងចាំអូយចាំងចង់ចង់ភ្នែកឯនេះអូយស្អាតណាស់ឥឡូវហ្នឹងចិត្តដល់គម្រប់ប៉ុនខួបម្ដាយបងបងនឹងធ្វើអីមួយយ៉ាងអូយអាស្លេឲ្យធ្វើប៉ុនឲ្យម៉ែណាកូនណាធ្វើប៉ុនឲ្យម៉ែកូនម៉ែធ្វើអីប្លង់ផ្ទះបងយើងនឹងផ្ដាល់ឲ្យអត់ឯងពេញសិតអាចុះអូនអូខេអាកូនតាយើងអញស្មាវាធ្វើប៉ុនឲ្យអូយគ្រាន់តែសោឡានប៉ុណ្ណឹងសោះណាឡើងវាចកេះអើយប៉ែបងញ៉ាំជាប់ចកេះគេប៉ែនេះមកចិត្តឯងថោមទៀតអើយកូនឯងកូនសតារូគេផោមនឹងស្អុយវាអត់បានគិតថាតើជីវិតរបស់វាកើតបានប្រពន្ធហើយធំអំប្រពន្ធហើយរួចដោះស្រាយអ្នកណាគេគឺថារួចដោះស្រាយពុកម្ដាយខំចាំបាច់បាច់ថែរក្សាឲ្យរៀនឲ្យសូត្រចេះដឹងមានលុយមានកាក់រកស៊ីមានបានផ្លិចពុកម្ដាយអស់លេងទៅនឹកឃើញស្រីនោះឆ្កុយអានឹងកម្មរបស់យាយណាយាយលោកយកមករៀងខ្ញុំឈឺចិត្តណាស់ខ្ញុំចង់តែលោតទឹកសម្លាប់ខ្លួននេះទៅលោតចាស់ទៅលោតចាស់ងាប់ស្អាប់ហើយបើខ្ញុំហែលោកយកមករៀងមានដាំបាយហូបអត់មិនសល់សោះមួយនេះមានស៊ីផងអើយបងតាស៊ីបាត់កោហើយបាត់កោបងតាស៊ីហើយអីចុះអីឡាខ្ញុំហេណាគេនេះតាណាតែអូយអាចអញ្ចឹងនេះមើលបញ្ជូនបន្ថែមទៅ19ជាន់ហើយមិនខុសទេនេះហេហេតាមិនដែរតែឯងទៅប្រជុំខែរដូវប៉ុនប្រជុំកូនចៅមាននឹកនាដល់សែនព្រេនធ្វើប៉ុនព្រេនជូនទេខ្ញុំបាទអូបញ្ចូលសាច់រឿងនេះទេអីថៃបានតែឯងយំសោករដូវប៉ុនប្រជុំហ្នឹងណាប្រែគេដតីគេទៅទទួលបិណ្ឌទទួលបាយទទួលនំចំណីកូនចៅគេធ្វើបិណ្ឌហូបទៀនចែកទៀនឲ្យអ្នកដតីក៏បានបិណ្ឌដល់ឪពុកម្ដាយកូនខ្ញុំមិនថាខែជុំខែណាដោយខែណា
ភាក់ឡើងមានតែស្រាស្រាស្រាម៉ោង8ច្រឡប់3ដងអូផាអាហ្នឹងមិនតែដោយសារវាផឹកហ្នឹងផឹកតាមពូជឬក៏វាទំចេះផឹកជំនាន់វាទេលោកតែឯងផឹកដែរណាតាំងតាខ្ញុំមកអូផឹកតោតោគ្នាខ្ញុំងក់ផឹកទៅនេះហើយអាការហូបមិនគិតហូបហើយអត់ចេះព្រៀនមកដៃដល់កូនជំនាន់ក្រោយវាហូបតាមយើងអញ្ចឹងព្រៀនអីខ្ញុំផឹកច្បាំងអត់អស់អញ្ចឹងទៅវាលួចផឹកតាមយូរយូរចេះជាងខ្ញុំអើដល់ពេលដល់រដូវប្រជុំហ្នឹងទៅវាឡើយតែផឹកអត់មានគិតដល់ពុកម្ដាយអញ្ចឹងឃើញទេលឹមឡើងទេអញ្ចឹងវាកំហុសទាំងអស់តែគ្នាទេមិនកូនស្រីនោះមើលរឿងគាត់ថាកដាស់ឆ្នោត80ម៉ែត្រអូ80ម៉ែត្រជីជួហ្មងលេងបាយទៀតបាទអូអានេះត្រូវទំមិនទំលេងធំវាណាតាំងម៉ែវាមកតពូជឥឡូវខ្ញុំចង់ឃើញមុខអ្នកដែលផឹកស៊ីលេងបាយអត់គិតពុកម្ដាយមុខម៉េចកូនតឯងមុខដូចតាគេអញ្ចឹងឡើងខ្ញុំចង់ឃើញមុខម៉េចហើយបងប្អូនបានឃើញផងឃើញទៅសុយសុយអើឆ្លេងតាំងពីភ្ជុំម្ដងឯងហ្នឹងនៅតែចាច់ចាច់ឲ្យវិញងល់ខ្ញុំប្រាប់ឯងឯងទៅរោរឿងខ្ញុំកន្លែងវងពីប៉ាខ្ញុំចាច់គេគ្មានថ្ងៃឈ្នះមើលតែខ្លួនដូចមនុស្សឈួតផឹកមកផឹកផឹកអើខ្ញុំអត់ផឹករោមរោមមិនស្រួលទេឲ្យចាយផឹកផឹកតែចាំឲ្យមើលមុខឯងហើយមើលពុនគេនោះភ្នែកវាណាស់ទៀតបាយខ្ញុំគុំមកចង់ថាមើលហឹងសាអាចាមើលភ្នែកវាមើលភ្នែកផឹកយ៉ាងប្រទៀងហីផឹកដងដងមិនស្រួលទេអាចលើដងដងអាចគិតមុខគិតបាត់អស់ហើយយកឲ្យខំឡឹងឡឹងហើយមើលសៀកខោតើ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 លោកបូតខោអញតាក់មកឈឺច្រិតដល់ឡើយទៅសំលីក៏ភ្លើគុណតម្លៃអញសំណាក់ទៅអាចបានប្រពន្ធឯងជាអ្នកលេងវាអើមានកិត្តិយសខ្លាំងហីហើយក៏មិនសើអញចេះផឹកស៊ីកាលតំបងផ្ទះយើងមិនស្ងាត់ជ្រាបដល់អញចេះផឹកស៊ីពូបាអញអូហើយក៏ងួតពេកបានសើអញណាណែណែអូខ្ញុំប្រាប់អាកាចឯងខ្ញុំខឹងខ្មោចឲ្យឯងប្រាប់ឯងមកដេញខឹងខ្មោចគាត់គុំចូលអញតែកូនគាត់អើអេធ្វើបនខ្លះទៅមកអើអសខ្ញុំឲ្យយកមិនចាក់ខ្ទុយលេខប្រយ័ត្នងាប់ទេកូនឯងកូនឯងចាក់69ទៅឯងចាក់69ទៅចេញ68អញខឹងបែកគ្មានលុយណាធ្វើម៉ែស្រឡាញ់តបនឯងអឺអើគាត់ទៅលាក់ខ្ទុយមួយមួយស្រីមើលអាតណៅកើតអីលែងក្បាលវាចោលទៅលែងលើហ្នឹងឯងចុះដាក់យំរៀបបានវាសំខាន់ដូច្នេះនៅពេលដែលយើងបានញ៉ាំ Bisler យើងនឹងមានប្រព័ន្ធការពារកោសិការាងកាយរបស់យើងឲ្យរឹងមាំដែលអាចធន់នឹងជំងឺផ្សេងៗបានដូចនោះដែរ Steam Cell ដែលមាននៅក្នុង Bisler អាចជួយជួសជុលកោសិការាងកាយរបស់យើងទាំងក្នុងនិងក្រៅបានធ្វើឲ្យរូបរាងកាយរបស់យើងមានភាពល្អប្រសើរមាំមួនឡើងវិញតាអីហើយតារ៉ារ៉ារ៉ាតាដេញកូនឯងអត់មកវិញក៏អស់ទៀតចុះចេញអាបង្កាច់នឹងអាដេញអត់ចេញអញនេះមកនេះដូចធំខ្លាំងអីដូចលវើលវាយមិនអូតោងចងកម្មចងពីអញទៀតអូអញណាចំចំកភិមអញមិនវានៅឆ្វែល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 មនុស្សស្ដាយហ៎អូហ្អែងច្រឡំហ៎តានឹងហៅថាឆ្នាំណាក្របនឹងវាតាមពូជតាមបោអត់មានអ្នកណាដល់អ្នកណាទេហើយវាចកម្មក្របខ្ញុំវាយបែកបាត់ហើយហ្នឹងបាទឥឡូវតែងទៅចោះទៅចោះអូខ្ញុំបាទទៅតាមកូនហ្នឹងហើយកាលលោកឯណាវានឹកឃើញធ្វើបុណ្យឲ្យបានតែឯងបានទទួលមគ្គផលហ្នឹងអរគុណហើយលោកយំមិនឈប់យំមករីកអូយំរីកឡើយហើយនេះឡំតិចតិចបានអូយឆ្លែតនេះឆ្លែតនេះបាយទេគាត់បានកូនគាត់ចាអ៊ំមិនដែរអ៊ំបាទនិយាយមកប្រជុំមិនដែរប្រជុំហ្នឹងប្រជុំហ្នឹងខ្ញុំហ្នឹងដល់ខែគេទៅវត្តបាទខ្ញុំដែរកូនគៀតតែតែចាចាអូចាប់ដល់អត់អេដល់ដល់ដល់ថាមិនទេខ្ញុំដល់ខែដល់រត់អើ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 ចឹងហើយល្មមគេរត់ចោលវិញនិយាយស្ដាប់មិនបានហងថាម៉េចទេនៅថាម៉េចនៅមួយនេះម៉េចចង់និយាយពីរឿងកូនខ្ញុំបាទឲ្យតដល់រដូវចូលឆ្នាំជុំម្ដងម្ដងវាអាចដល់នៅស្រុកទេនិយាយទៅណា
นาะฮะหาตูมเมริกเนาะโอ้เล่นสกเก้เอ๊ะสกเก้เฮ้ยมาจังจังเคยมุกโกนตัวเองมั้ยเฮ็ดไอ้ก็อัดดังคนตกได้จังเนาะโอ้เวียนเลื้อนะเลื้อเลื้อมาสบายอ่ะดอกบองอ่ะบองบ้าบองไอ้นอมออดาเลยสบายแม่สบายนะอาจกาตกปันพนมบองอ่ะเอาจังตึประเทศมวยเตี้ยตึบ้านปึมีเอาจังตึกันดาบอโลตึสังกปูตึกันดาตึที่อังตึอังกันดาตาตะดาเลยครบประเทศตะมวงเออเอาจังตึตึนาเตี้ยตึออสเตรเลียตึเด้ตึទៅดูไบទៅដែរទៅកូនមកលរក់ម្ដងសុបាយណាស់ទៅវាខ្សាច់សាហារ៉ាទៅដែរទៅបងអូយតាបីអូនបងធ្វើបានគ្រប់យ៉ាងជ្រែកញ៉ាធ្វើបានអូនអត់គិតអូឲ្យធ្វើអូនបានឥឡូវយើងទៅតាហាននីមូននៅស្អីគេពុកស្មើពុកស្អីហាននីមូនគេមកដល់ពុកគេមកស្រាប់ហ្នឹងអឺហាននីមូននៅខ្មុំអឺក្រិតទឹកខ្មុំនៅស្អីគេហូឡុងហូឡុងហូឡង ហូឡង អូ ហូឡង ចាតតតតណាត់ចាតបានម្ចាស់បេះដូងតែខាងលើអូនអត់ផ្លិចផ្លិចផ្លិចហើយអឺថ្ងៃហ្នឹងថ្ងៃខួបប៉ុនពួកអូនឯងខួបស្អែកហើយខាន់ស្អែកហ្នឹងអូយខួបអីហ៎អឺអូនធ្វើប៉ុនអីអឺអូយមិនបាច់ធ្វើទេអឺមិនបាច់ធ្វើគាត់ស្លាប់បាត់ហើយមិនបាច់ចាំធ្វើទេគាត់អត់ដឹងទេតែវិញ្ញាណនៅវិញ្ញាណនៅអូយទៅដើរលេងសិនណាអូខេទៅហានីមូនអូខេមកដើរលេងអត់ខំបងអើយអត់ធ្វើហើយប្រុសជន់ឯងទៀតខាងបើព្រលឹងតោះអូយមិនអីនោះអត់ទៅអូខេអត់តាប់មកតាអូខេអើយណាយប់ចង់តែស្លាប់យប់ចង់តែស្លាប់អូមើលអ៊ំកាត់ចិត្តទៅស្លាប់ហើយតែសើណាអ៊ំណាកូនឯងគេខំប្រឹងប្រែងរកស៊ីមានបានគាត់គាត់ថា